Hello everyone and ជម្រាបសួរបងប្អូនទាំងអស់គ្នាបានមកជួប admin សាជាថ្មីម្ដងទៀតដែរជាមួយនឹងការ update video ថ្មីនៅក្នុង video នេះផងដែរ admin នឹង update សកម្មភាពនិងព័ត៌មានមួយចំនួនប្រចាំថ្ងៃរបស់វ៉ាងយីប៉ូនិងសៅច័ន្ទហើយអ្វីដែលកាន់តែពិសេសទៀតនោះនៅក្នុង video នេះ admin នឹងប្រាប់អ្នកទាំងអស់គ្នាអំពីការវិភាគថ្មីរបស់វ៉ាងយីប៉ូដូចគ្នាផងដែរអញ្ចឹងកុំឲ្យរង់ចាំយូរទៅមើលការ update ថ្មីជាមួយ admin ទាំងអស់គ្នា let's go សម្រាប់ការ update ទី1 admin នឹងនិយាយអំពីសកម្មភាពនិងព័ត៌មានមួយចំនួនរបស់សៅច័ន្ទដូចអ្នកទាំងអស់គ្នាបានដឹងរួចមកហើយការពីវីដេអូមុនដែល admin បានអាប់ដេតអំពីការវិភាគរបស់សៅច័ន្ទដែលនៅថ្ងៃទី8ខែកុម្ភៈឆ្នាំ2023នេះសៅច័ន្ទនឹងមានការហោះហើរពីទីក្រុងឈុងឈិងទៅទីក្រុងប៉េជីងដូច្នេះនៅក្នុងថ្ងៃនេះទី8ខែកុម្ភៈឆ្នាំ2023នៅវេលាម៉ោង 10:56 នាទីព្រឹកមិញនេះសៅច័ន្ទបានធ្វើដំណើរមកដល់ពលានយន្តហោះឈុងឈិងនិងរៀបចំហោះហើរទៅពលានយន្តហោះប៉េជីងផងដែរហើយបើយើងក៏លើកទៅមើល outfit និងសកម្មភាពសៅច័ន្ទដែលនៅក្នុងពលានយន្តហោះនេះគឺពិតជាស្រស់សង្ហាខ្លាំងមែនទែនទាំងអស់គ្នាដែលចាន់កែបានប្រើជាមួយនឹងកសែងបង្កគូស៊ីហើយនឹងក្អែក្រៅពពផេះជាមួយមួកខ្មៅនិងម៉ាស់ខ្មៅគឺពិតជាសង្ហាខ្លាំងមែនទែនទាំងអស់គ្នាតែអ្វីដែលសំខាន់គឺចាន់កែបត់យ៉ាងចិត្តតែម្ដងសំបីតមុខហើយនឹងផ្នែកក៏មើលឃើញដែរស្ទាយខ្លុំបត់ចិត្តអញ្ចឹងស្ទាយណាគេទៅណទាំងអស់គ្នាឥឡូវម្បាននេះក៏កើកាត់ស្ទាយតាមកូនក្មេងអស់ហើយហើយអ្វីដែល admin ចាប់អារម្មណ៍ទៀតទាំងអស់គ្នាកំឡុងពេលដែលចាន់កើដើរឡើងទៅចិនដាយន្តហោះគឺចាន់កើដើររំលងកំចិនដាយន្តហោះនឹងតែម្ដងទាំងអស់គ្នាទាំងអស់គ្នាមានឆ្ងល់អត់ចាន់កើដើរប្រញាប់ទៅណានេះអូខេហើយនៅប្រហែលម៉ោងក្រោយនៅវេលាម៉ោង 14:14 នាទីរសៀលសៅចាន់បានមកដល់ពលានយន្តហោះប៉េជីងហើយចាន់កើបានធ្វើដំណើរទៅសន្តិការគេស្នាក់នៅក្នុងទីក្រុងប៉េជីងហើយអូខេអញ្ចឹងដូចអ្នកទាំងអស់គ្នាបានដឹងរួចមកហើយថាចាន់កើហោះហើរទៅទីក្រុងប៉េជីងនេះគឺដើម្បីថតនៅ brand ថ្មីគឺនំអូរីអូអញ្ចឹងแฟนๆទាំងអស់គ្នាកុំភ្លេចរងចាំមើលសៅច័ន្ទប្រកាសជាផ្លូវការនៃ Brand Ambassador ថ្មីអូខេអញ្ចឹងឥឡូវយើងទៅមើលការតែបន្តតែមាននឹង update ព័ត៌មាននិងសកម្មភាពមួយចំនួនរបស់ Wang Yipo នៅថ្ងៃទី8ខែកុម្ភៈឆ្នាំ2023នៅវេលាម៉ោង 11:39 នាទីព្រឹកមិញនេះ Wang Yipo បានរៀបចំនិងធ្វើដំណើរចាក់ចេញពីសន្តាគារដើម្បីទៅធ្វើការថតរឿងហើយហើយអ្វីដែលសំខាន់ទៀតនោះនៅក្នុងថ្ងៃនេះផងដែរគណនី account រឿង Hidden Plan ក៏បានអាប់ដេតវីដេអូសកម្មភាពក្រៅឆាករបស់វ៉ាងជីប៉ូដែលកំពុងតែរៀនភាសាជប៉ុនអញ្ចឹងបើមើលទៅក្នុងវីដេអូនេះវ៉ាងជីប៉ូពិតជាយកចិត្តទុកដាក់និងខិតខំរៀននៅភាសាជប៉ុនខ្លាំងមែនទែនហើយកត្តាទាំងអស់នេះហើយដែលធ្វើឲ្យវ៉ាងជីប៉ូចេះនៅជំនាញនឹងភាសាជាច្រើនដោយសារតែកំឡុងពេលដែលគាត់ថតរឿងនីមួយៗគឺតែងតែមានចំណេះដឹងថ្មីៗសម្រាប់គាត់រៀននិងអភិវឌ្ឍខ្លួនរបស់គាត់ដូច្នេះទៅវ៉ាងជីប៉ូខ្លាចជា idol គំរូដល់ fan ទាំងអស់គ្នាសឹងតែគ្រប់ជំនាញតែម្ដងទាំងអស់គ្នាមិនថាការសម្ដែងបណ្ណម៉ូតូឬមួយក៏ការច្រៀងទេទាំងអស់គ្នាគឺវ៉ាងជីប៉ូមានជំនាញច្រើនខ្លាំងមែនទែនដូចអ្នកទាំងអស់គ្នាបានដឹងរួចមកហើយអូខេអញ្ចឹងសម្រាប់ការអាប់ដេតចុងក្រោយនេះ admin សូមអាប់ដេតនៅការវិភាគថ្មីរបស់វ៉ាងជីប៉ូបន្តិចដូចអ្នកទាំងអស់គ្នាបានដឹងការពីវីដេអូមុននិងនៅលើ page ដែល admin បានអាប់ដេតរួចមកហើយដែលមាន rumor មួយបាននិយាយថាវ៉ាងជីប៉ូនឹងមានការចូលរួមនៅកម្មវិធី Paris Fashion Week ដែលកម្មវិធីនឹងប្រារព្ធធ្វើនៅថ្ងៃទី7ខែមីនាឆ្នាំ2023ខាងមុខនេះដូច្នេះកំឡុងពេលនេះគឺមិនទាន់មានព័ត៌មានច្បាស់ការណាមួយដែលវ៉ាងជីប៉ូនឹងមានការចូលរួមឲ្យពិតប្រាកដនោះទេដោយសារតែនៅក្នុងការវិភាគថ្មីរបស់វ៉ាងជីប៉ូនៅក្នុងខែកុម្ភៈនិងខែមីនានេះគឺវ៉ាងជីប៉ូមិនមានការហោះហើរចេញទៅក្រៅប្រទេសនោះទេដូច្នេះសម្រាប់វ៉ាងជីប៉ូដែលនឹងទៅចូលរួមកម្មវិធី Paris Fashion Week នេះគឺមានភាគរយតិចខ្លាំងមែនទែនដែលវ៉ាងជីប៉ូនឹងទៅចូលរួមអញ្ចឹងបើសិនជាមានការអាប់ដេតថ្មីទៅលើការវិភាគរបស់វ៉ាងជីប៉ូនៅក្នុងខែកុម្ភៈឬមួយក៏ខែមីនាមាននឹងអាប់ដេតជូនអ្នកទាំងអស់គ្នានៅវីដេអូបន្តទៀតអូខេអញ្ចឹងសម្រាប់ការអាប់ដេតវីដេអូនេះគឺមានតែប៉ុណ្្នឹងទេអរគុណបងប្អូនទាំងអស់គ្នាសម្រាប់ការទស្សនាវីដេអូ admin នៅក្នុងថ្ងៃនេះសង្ឃឹមថាបងប្អូនទាំងអស់គ្នាពេញចិត្តនឹងការអាប់ដេតវីដេអូនេះហើយជួយ admin នៅវីដេអូក្រោយ Thank you everyone for your watching this video hope you can enjoy this new update today and see me next video bye bye everyone ជម្រាបលាបងប្អូនទាំងអស់គ្នា